ណែនណាត់ចង់បានជីវិតអស់កលជានិតណែនណាត់ចង់បានកិត្តិយសចង់បានសេរីរុងរឿងណានូត្រាតេបងទីបគលនបំរើគេដោយព្រះយេស៊ូវអ្នកនិកណៃទីដបុនខែប្របុនគឺជាបនណៃប្រេចឆកាងពពេញដោយសេរីរុងរឿងយើងឃើញបងប្អូនឃើញខាងក្រោយខ្ញុំមានឆឆកាងហើយមានពន្លឺចេញពីឆឆកាងគឺកាលពីមុនឆឆកាងគឺជាឧបករណ៍នំបីឆកាងចៅប្រៃឬអូក្រតជូនដែលបានធ្វើបាបហើយនឹងរត់ទៅក្នុងរងឆ្កាងណាទាំងនោះក៏មកណាទៅតែធ្វើបែបនេះដែរធ្វើលួចឬសម្រាប់គេដែរប៉ុន្តែសម្រាប់ជាងជាគ្រីស្ទបរិស័ទឆ្កាងទៅជាសញ្ញានៃសេចក្តីស្រឡាញ់ព្រះហឫទ័យស្រឡាញ់របស់ព្រះជាម្ចាស់ហើយពេលយើងមើលឃើញឆ្កាងអង្គុយហើយនឹងខំមកឆ្កាងរីកពីចរណាស់ស្មឹងស្មាត់ទីមួយយើងឃើញអំពើអាក្រក់របស់យើងញើងជាអ្នកមានបាបពីព្រោះវល់ពេលយើងប្រព្រឹត្តអំពើអាក្រក់រីរលពលយានមិនប្រព្រឹត្តអំពើល្អយានដូចជាឆ្កាងព្រះយេស៊ូវសាជាថ្មីហានាននៅពេលជាមួយគ្នានេះយានមើលឃើញព្រះហឫទ័យស្រឡាញ់របស់ព្រះជាម្ចាស់ដែលចាត់ព្រះបុត្រតែមួយរបស់ព្រះអង្គព្រះអង្គយាងមកបូជាព្រះជូនសម្រាប់យើងជាអ្នកមានបាបដូច្នេះមកខាងមិនខាន់ថាយានជាអ្នកបាបមកខាងចិត្តយានខាន់ថាទោះបីយានជាអ្នកមានបាបក៏ព្រះជាម្ចាស់ស្រឡាញ់យើងហូរពីកាសម៉ានអូគុំរត់អូហេតមិនពិតប្រាកដមែនឆឆកាងពពេញដោយសេរីរងរងពួកអីពីពួកព្រះយេស៊ូវបូជាព្រះជូននៅឆឆកាងហ៊ានបូជាព្រះជូននៅឆឆកាងដើម្បីសង្ឃូររៀងជាអ្នកមានបាបគឺពិតជាអចារ្យមែនតើអចារ្យណាក្នុងកថាបណ្ដំនៅនៅក្នុងនេះព្រះជាម្ចាស់មានសុសេថាព្រះជាម្ចាស់បានស្រឡាញ់មនុស្សលោកខ្លាំងណាស់មិនជាព្រះអង្គចាត់ព្រះបុត្រតែមួយរបស់ព្រះអង្គយាងមកបូជាព្រះជូននៅឆឆកាងដូច្នេះបងប្អូនដែលចង់បានកិត្តិយសចង់បានសេរីរុងរឿងដែរយើងទាំងអស់គ្នាចង់បានសេរីរុងរឿងចង់បានកិត្តិយសចង់ឲ្យគេសរសើរគេស្រឡាញ់ជួយធ្វើដូចព្រះយេស៊ូវដែរគឺបូជាជីវិតសម្រាប់អ្នកដទៃជួយបំរើគេដោយមិនគិតពីផលប្រយោជន៍ផ្ទាល់ខ្លួនដូចព្រះយេស៊ូវនៅលើឆាកខាងពេលនោះយើងនឹងព្រះជាម្ចាស់នឹងលើកនំកាំងយើងហើយយើងបំទីបខ្លួនជួយបំរើគេលោកដល់ពេលខ្លះបូជាជីវិតមែនព្រះជាម្ចាស់នឹងលើកដំកាំងយើងអត់ណៃនៃជីវិតគឺអង្ចឹងណានាចង់បានជីវិតអស់កលជានិតណានាចង់បានកិត្តិយសចង់បានសេរីរុងរឿងណានូត្រាតេបងទីបខ្លួនបំរើគេដោយព្រះយេស៊ូវហានានផាជាពេលខ្លះត្រាតេបូជាជីវិតសម្រាប់គេដែរមែនមានផ្លូវតែមួយគឺជាផ្លូវនៃជាតិកាំងប៉ុន្តែផ្លូវនេះពពេញដោយអំណរសប្បាយនិងសេរីរុងរឿងពិតប្រាកដមែនដូច្នេះនៅក្នុងនេះសម័យយើងប្រហែលជាទុកពេលវេលាកន្លងចំពោះមុខប្រេតជាតិកាំងស្មឹងស្មាត់រីកិតពីចរណាអំពីមិនខន្តែអំពីអំពីបាប់ប្រព័ន្ធខ្លួនឯងមិនតែរីកិតពីចរណាអំពីសេកដេសរណានៅបងប្រជាជាតិណាធ្វើសមាធិចំណាយពេលវេលាយូរបន្តិចខាងមុខជាតិកាំងដែលមានព្រះយេស៊ូវជួបជាមួយមែនពិតប្រាកដមែនគឺជារបៀបបតិឋានដល់ដល់អលអមែនតើដល់អចារមែនតើពេលយើងអង្គុយខាងមុខជាតិកាំងហានរិកិតពីចរណាអំពីសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ចំពោះយើងហានកាន់ក្រោយជាតិកាំងយើងឃើញថាមានព្រះពន្លាគឺព្រះកាយរបស់ព្រះគ្រីស្ទដែលនៅសេសុលតាំងពីគណតតព្រះកាយរបស់ព្រះគ្រីស្ទគឺព្រះយេស៊ូវដែលព្រះជូនមានព្រះជូនថ្មីមានព្រះជូនគ្រប់ឡងវិញពពេញដោយសេរីរុងរឿងយានមិនអាយបែងចែកព្រះយេស៊ូវដែលមានព្រះជូនគ្រប់ឡងវិញចេញពីព្រះយេស៊ូវដែលសើចជាមកគុតជាបនចំឡងព្រះយេស៊ូវសើចជាមកគុតនឹងមានព្រះជូនគ្រប់ឡងវិញមកហានអំពីរូទីនឧបៀបរបស់ព្រះជាម្ចាស់មែនព្រះជាម្ចាស់ដែលតាមពិតព្រះយេស៊ូវនៅលើឆាកគង់ដូចជាដំណងអំពីអរណែដែលរងទុក្ខលំបាកហានានដំណងអំពីអ្នកបាបដែរព្រះយេស៊ូវទទួលយោអំពីបាបរបស់មនុស្សទាំងអស់នៅលើ
kunne prionge. Han er til tur eik, tur nei nebab doit santa polnie. Je t'appelle Pritimcha, propre Jésus, aïe, mène Pritchou, nouveau langue, témouille, Pritimcha, rocu tes toits, aïe, orné adèle rong tout clouba, orné à crécra, orné adèle troqué sans cote sans cun, tchichuan, men, peut pas cote men. Je t'ai un accout, dans ça, y'en cun, propre Jésus, mène Pritchou, nouveau langue, y'en cun, tchbah, y'en tchur, tchbah, y'en dang, tchbah, tra, un accout, Pritimcha, n'en rocu tes toits, aïe, orné adèle troqué sans cote, tchichuan. Doit prie Jésus, quel pimoun. Alan Moutet, Préjésou, d'Amna en Pinabab, dans le Tchitchkang, de Chine, retine au pied pour voir Prétimja que Prétimja le Klingto, en Inabab, dans sa Préjésou cri. Prati Piba Yul, hein, panté, dans sa Prébotra, au bois Préon, ça a été mon coup, dans le Tchitchkang, Prétimja, Sombra, Sombrol, Menolo, Tiomoy Préon. Alan, Kmin, retine au pied pour Klangtiang, année dans sa palier le clinto ah oui petit piba maintenant hein car le clinto piba quand t'es prêt tu une routine au pied avec le clinto ah oui minute en ah ah young tiens même pas j'étais qui a maintenu bay bon mangue tête quand t'es par hasard elle n'est pas moyenne ni m'sniat hanan somlang mol tchekang pour peine dans une tête solagne hanan tout ah oui prévenir de visser nain ou amien ah oui Yul, quand t'es chrao, quand t'es situmrao, on peut être compagne, on peut comme ronca dans la tchère, dans la tchèque.